សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាប្រភេទអំពូលសូឡា Marine Con ដែលវាមានមុខ3ដែលសូឡានេះផងដែរមានកម្លាំង300វ៉ាត់ហើយនៅពេលដែលយើងសាកថ្មបានពេញគឺយើងអាចប្រើប្រាស់រហូតដល់12ម៉ោងឯណោះហើយចំពោះរូបរាងអំពូលនេះផងដែររចនាឡើងដោយវិស្វករពិសេសប្រើប្រាស់សម្រាប់ដាក់នៅខាងក្រៅផ្ទះដែលមានលក្ខណៈជាប់ធន់បានល្អដែលវាការពារបានទាំងទឹកធូលីដីផ្សេងៗជាពិសេសនោះគឺការពាររន្ទះផងដែរបើនិយាយអំពីអំពូលរបស់វាវិញគឺប្រើប្រាស់នៅ LED light ដែលមានពន្លឺច្បាស់ល្អប៉ុន្តែប្រើប្រាស់នៅថាមពលតិចតែអំពូលនេះផងដែរមានប្រព័ន្ធគ្រប់គ្រងពន្លឺឆ្លាតវៃដែលយើងអាចបញ្ជាវាតាមរយៈតេឡេក៏បានហើយក្នុងនោះពុកម៉ែបងប្អូនដាក់ឲ្យវាauto ក៏បានឬក៏កំណត់ឲ្យវាភ្លឺត្រឹមរយៈពេល3ម៉ោង5ម៉ោងឬក៏8ម៉ោងក៏បានដែរទៅតាមពុកម៉ែបងប្អូនចង់កំណត់ហើយបើនិយាយអំពីគុណភាពរបស់គេវិញគឺថា A បូក2ដងតែម្ដងដោយសារតែវាមានលក្ខណៈស្តង់ដារគុណភាពខ្ពស់និងមានការប្រើប្រាស់ជាលក្ខណៈទូលំទូលាយឆ្លងប្រទេសច្រើនផងដែរហើយប្រសិនបើពុកម៉ែបងប្អូនប្រើប្រាស់នៅប្រភេទអំពូលសូឡាប្រភេទនេះគឺមានលក្ខណៈសន្សំចៃទាំងថវិកាថាមពលក៏ដូចជាភ្លើងរត់ផងដែរដែលយើងប្រើប្រាស់តែថាមពលពន្លឺព្រះអាទិត្យតែប៉ុណ្ណោះហើយបើនិយាយអំពីភ្លើងវិញគឺមានលក្ខណៈភ្លើងភ្លឺច្បាស់ល្អយើងអាចសេរីតឡើងពន្លឺឬក៏បន្ថយពន្លឺទៅតាមនឹងបានអញ្ចឹងប្រសិនបើពុកម៉ែបងប្អូនត្រូវការក៏ដូចជាចាប់អារម្មណ៍នៅប្រភេទអំពូលសូឡាដែលប្រើប្រាស់នៅខាងក្រៅផ្ទះលក្ខណៈជាប់ធន់ប្រើប្រាស់បានយូរអញ្ចឹងពុកម៉ែបងប្អូនអាចមកមើលនៅ Marine Con នេះបាន។